សំឡេងព្រះត្រៃបិដកខ្មែរតពលេខ331ឧទាននេអធម្មសៈបាដលិគាមិយវៈកសៈបញ្ចមសតាំងអជោគាហេត្វាណហាត្វាចបវិតត្វាចបច្ចុតថរត្វាយេតេអំពវនាំងតេនុបសង្កមិឧបសង្កមិត្វាអាយស្មានតាំងចន្ទកាំងអមន្តេសេអ៊ីងខមេត្វាំងចន្ទកៈចតុកគុណាំងសង្ឃាដងបញ្ញាបេហេកលានតោស្មេងចន្ទកៈបនិបច្ចិសាមិតេខានអេវាំងភន្តេតេខោអាយស្មាចន្ទកោភគវៈតោបដិសុទ្ធាចតុកគុណាំងសង្ឃាដងបញ្ញាបេតេខានអថាខោភគវៈតេខេនេអ្នកបាសេអ្នកសីហសីយ៉ាងកបេសេបាទេអ្នកបាទាំងអាចារធិយៈសតោសម្បជាណោឧឋានសញ្ញងមនសិករត្វាខានអាយស្មាបណជនតកោតថេវៈភគវៈតោបោរតោនិស័យតិខានខ្សែរឿងទី167កានត្វាអ្នកពុទ្ធហោអ្នកទីកាំងកកដាំងលយងមួយអាចឆោតកាំងសាតោតកាំងវបបសានញអោគីហេសដ្ឋាចុកិលន្តរូបោតថាកតោអបដិមោធៈលោកេណហត្វាបវិត្វាចៈឧត្តារេសដ្ឋាបរខតោភិក្ខុកណសមេឆេខានសដ្ឋាបវត្តាភគវិអិធធម្មេឧបាគមិអំពវនាំងមហេសីខានអត់មានឃើញបន្ទាត់នៃយងខាងក្រោមទេតពលេខ331ឧទានបាដលិគាមិយវៈទី8បញ្ចមសោតត្រង់ស្រង់និងសោយស្រាច់ហើយត្រង់ឡើងមករួចយាងទៅកាន់អំពវន្តលុះចូលទៅដល់ហើយត្រង់ត្រាស់និងចន្ទកៈដ៏មានអាយុថាមនាលចន្ទកៈអ្នកចូលក្រាសង្ឃេដីមានជាន់4ឲ្យតថាគតមនាលចន្ទកៈតថាគតលហិតលហើយណាស់តថាគតនឹងសង្ឃខណ្ឌចន្ទកៈភិក្ខុដ៏មានអាយុទទួលស្ដាប់ព្រះពុទ្ធដីកាប្របោះព្រះមានព្រះភិក្ខថាព្រះករុណាព្រះអង្គឲ្យក្រាសង្ឃេដីមានជាន់4ថ្វាយខណ្ឌលំដាប់នោះព្រះមានព្រះភិក្ខទ្រង់សម្រេចនៅសីហសយាផ្ទៀងទៅខាងស្ដាំទ្រង់យកព្រះបាទវងកញ្ចក់បើកបិទខាងឆ្វេងត្រួតលើព្រះបាទវងកញ្ចក់បើកបិទខាងស្ដាំទ្រង់មានសតិសម្បជញ្ញៈធ្វើទុកក្នុងព្រះហឫទ័យនៅឧឋានសញ្ញាខានចំណាយខាងចន្ទកៈដ៏មានអាយុក៏អង្គុយនៅចំពោះព្រះភ័ក្រនៃព្រះមានព្រះភ័ក្រក្នុងទីនោះដដែលខានខ្សែរឿងទី167ព្រះពុទ្ធទ្រង់យាងចុះទៅកាន់ស្ទឹងកកដាដែលមានទឹកថ្លាឆ្វេងមានទឹកត្រជាក់រងថ្លាព្រះតថាគតជាសាស្តាចារ្យមិនមានបុគ្គលប្រៀបផ្ទឹមបានក្នុងលោកព្រះអង្គមានសេចក្តីលំបាកព្រះកាយទ្រង់ស្រង់ហើយសោយស្រេចហើយទើបយាងឡើងមកព្រះសាស្តាមានភិក្ខុជាបរិវារគង់នៅត្រង់កណ្ដាលខណ្ឌព្រះមានព្រះភិក្ខុជាសាស្តាស្វែងរកគុណធម៌យ៉ាងធរទាំងឡាយឲ្យប្រព្រឹត្តទៅក្នុងលោកហើយយាងមកកាន់អំពវន្តខណ្ឌតពលេខ332សតន្តបិដកេខុទ្ទកនិកាយសៈឧទាទាំងអាមន្តយិចន្ទកាំងនិមភិក្ខុចតុកុណាំងសន្តរៈលយង1មេនិបច្ចាំងលយង2សោចោទិតោ
ភាវិតតោចន្ទោចតកុណាងបតរិខបមេវៈខណ្ឌនិបច្ចិសដ្ឋាកុសលន្តរូបោចន្ទោបេតថបមុខេលយោ3ទីតិតិខណ្ឌខ្សែរឿងទី168អថាខោភគវិអាយស្មន្តាំងអានន្ទាំងអមន្តេសិសិយាខោបណានន្ទៈចន្ទសកម្មារពតតសកោធិវបដិសារាងឧបាទហយៈលយោ4តសតេអវុសោចន្ទៈអាកាលអលិភិតសតេទុលដ្ឋាងយសតេតថាកតោបច្ឆេមំបណ្ឌបាតាំងប្រិភុញ្ញចិត្តវាប្រិនពុតោតេខានចន្ទៈសអនន្តៈកម្មរពតៈសអេវង្វិបដិសារោបដិវិនុទេតុទេតតាពោតសតេអវុសោចន្ទលាភិតសតេសុលដ្ឋាងយសតេតថាកតោបច្ចេមបណ្ឌបាតាំងប្រិភុញ្ញចិត្តវាប្រិនពុតោខានសម្មុខាមេត្វាងអនោអវុសោចន្ទៈភគវិសុតាំងសម្មុខាបដិគហេតាំងលយោង1អោចុច1មគ្គចុច1ណត្ថរៈខណ្ឌលយោង2មគ្គចុច1និស័យជាងខណ្ឌលយោង3មគ្គចុច1តស្សៈសង្ឃមុខេខណ្ឌលយោង4មគ្គចុច1ឧបាទេយៈខណ្ឌតពលេខ332សតន្តបិដកខុទ្ទកនិកាយឧទានបឋមភាកត្រហៅភិក្ខុឈ្មោះចន្ទកៈថាអ្នកចូលក្រាលសង្ឃដី4ជាន់ឲ្យតថាគតចុះតថាគតនឹងសង្ឃខណ្ឌចន្ទកៈភិក្ខុដូកាបើព្រះសាស្តាព្រះអង្គមានព្រះហឫទ័យអប់រំទ្រង់ដាស់តឿនឲ្យក្រាលសង្កេតី4ជាន់ដោយឆាប់រហ័សខានព្រះសាស្តាមានប្រកាយលំបាកក្រៃលែងទ្រង់ផ្ទំចំណាយចន្ទកៈភិក្ខុក៏អង្គុយចំពោះព្រះភ័ក្រក្នុងទីនោះដែរខានខ្សែរឿងទី168គ្រានោះព្រះមានព្រះភ័ក្រត្រាហៅព្រះអានន្ទដ៏មានអាយុមកថាមនីលអានន្ទបើមានបុគ្គលណាមួយញ៉ាំងសេចក្តីក្តៅក្រហាយឲ្យកើតឡើងដោយជនកម្មារបុតថាមលាអវុសោជនអ្នកឥតលៀបអ្នកបានធ្វើអំពើអាក្រក់ព្រោះថាព្រះតថាគតទ្រង់សោយបណ្ឌបាតរបស់អ្នកជាទីបំផុតហើយបរិនិព្វានខានមលាអតនអ្នកត្រូវបន្ទោបង់នៅសេចក្តីក្តៅក្រហាយនៃជនកម្មារបុតយ៉ាងនេះថាមលាអវុសោជនលៀបរបស់អ្នកហើយអ្នកបានល្អហើយព្រោះថាព្រះតថាគតទ្រង់សោយបណ្ឌបាតរបស់អ្នកជាទីបំផុតហើយបរិនិព្វានខណ្ឌមនាលចននាលអវុសោជនពាក្យនោះអាត្មាបានស្ដាប់ចំពោះព្រះភ័ក្រនៃព្រះមានព្រះភ័ក្របានទទួលចំពោះព្រះភ័ក្រនៃព្រះមានព្រះភ័ក្រថាតពលេខ333ឧទាននេអធមៈមេសៈបាដលិគាមិយវគ្គសៈបញ្ចវសតាំងទ្វេមេបណ្ឌបាតាសមបផលាសមៈសមៈវិបាកាលយង1មួយអោចុច1សមាសបផលាសមាសមៈវិបាកាខណ្ឌអតិវិយៈអញ្ញេហេបណ្ឌបាតេហេមហាផលតារាចៈមហានិសង្សតារាចាតេខណ្ឌកតមេទ្វេខណ្ឌយ៉ាងចបណ្ឌបាតាំងបរិភុញ្ញចិត្តវាតថាកតោអនុត្តរំសមាសម្ពុទ្ធិអភិសម្ពុជ្ជតិយ៉ាងចបណ្ឌបាតាំងបរិភុញ្ញចិត្តវាអនុបាទិសេសាយៈនិព្វានធាតយាបរិនិព្វាយៈតេអិមេទ្វេបណ្ឌបាតាសម្យសមបផលា
សម្មៈសម្មៈវិបាកាអតិវិយៈអញ្ញេហេបណបាតេហេមហាផលតារាចមហានិសង្សតារាចខានអាយុសង្វតនិកាំងអាយៈសមតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតាំងវណ្ណសង្វតនិកាំងអាយស្មតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតាំងសុខៈសង្វតនិកាំងអាយស្មតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតាំងសក្កសង្វតនិកាំងអាយស្មតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតាំងយៈសសង្វតនិកាំងអាយស្មតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតាំងអធិបតីយៈសង្វតនិកាំងអាយស្មតាចន្ទេនៈកម្មរពតេនៈកម្មាំងឧបចេតន្តេខានចន្ទសៈអនន្តៈកម្មរពតសៈអេវង្បដិសារោបដិវិនោទេតពុតេខានអថខោភគវិតពលេខ333ឧទានបាដលិគាមិយវៈទី8បញ្ចវសោតបណ្ឌបាទពីនេះមានផលស្មើស្មើគ្នាមានវិបាកស្មើស្មើគ្នាមានផលច្រើនផងមានអានិសង្ខច្រើនផងជាងបណ្ឌបាទឯទៀតខណ្ឌបណ្ឌបាទពីរតើដូចម្តេចខ្លះខណ្ឌគឺបណ្ឌបាទដែលតថាគតទ្រង់សោយហើយត្រាស់ដឹងអនុត្តរសម្មាសម្ពុទ្ធិបណ្ឌបាទដែលតថាគតសោយហើយបរិនិព្វានដោយអនុបាទិសេសនិព្វានធាតុមួយបណ្ឌបាទទាំងពីរនេះមានផលស្មើស្មើគ្នាមានវិបាកស្មើស្មើគ្នាមានផលច្រើនផងមានអានិសង្ខច្រើនផងជាងពួកបណ្ឌបាទឯទៀតខណ្ឌកម្មដែលជន់កម្មារបត់ដ៏មានអាយុសន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីអាយុកម្មដែលជន់កម្មារបត់ដ៏មានអាយុសន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីពណ៌សម្បុរកម្មដែលជន់កម្មារបត់ដ៏មានអាយុសន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីសេចក្តីសុខកម្មដែលជន់កម្មារបត់ដ៏មានអាយុសន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីសួរកម្មដែលជន់កម្មារបត់សន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីយោកម្មដែលជន់កម្មារបត់ដ៏មានអាយុសន្សំហើយជាកម្មប្រព្រឹត្តទៅដើម្បីភាវៈជាធំខណ្ឌមនីលានន្តអ្នកត្រូវបន្ទោបងសេចក្តីក្តៅក្រហាយរបស់ជន់កម្មារបត់ចេញយ៉ាងនេះឯងខណ្ឌលំដាប់នោះព្រះមានព្រះភាកទំព័រលេខ334សតន្តបិដកេខតកនិកាយសៈឧទានាងអេតមដ្ឋង វិទិត្វាតាយ៉ាងវេលាយ៉ាងអិមាំងឧទានាងឧទានេសេតតោបញ្ញាងបវេធតេសញ្ញមតោវេរង្គអ្នកចេយតេកុសលោចៈជាហតេបាបកាំងរិកតោសមោហខយាបរិណពុតោតេខានបញ្ចមាំងខានលេខយោ1ខ្សែរឿងទី169អេវមេសុតាំងខានអេកាំងសមយ៉ាងភគវាមគ្គទេសោចារិកញ្ចរមាណោមហតាភិក្ខុសង្ឃេនៈសថេញយេនៈបដិគីមោតតវៈសរិខានអសោសង្ខោបាដនិគាមិយាឧបាសកាភគវាកិរមគ្គទេសោចារិកញ្ចរមាណោមហតាភិក្ខុសង្ឃេនៈសថេញបដិលិគាមាំងអនុបតោតេខានអថាកោបាដលិគាមិយាឧបាសកាយេនភគវាតេនុបសង្កមង្សោឧបសង្កមិត្វាភគវន្តាំង
អភិវាទេធ្វាអេកមានតាំងនិស័យទាំងសោខានអេកមានតាំងនិសណ្ណាខោបាដលិកាមិយាឧបាសកាភគ្គវន្តាំងអេតតវុចុងអធិវាសេតោណូភន្តេភគ្គវាអាសៈអវៈសថាគិរន្តេខានអធិវាសេតេលយងពីភគ្គវាតនហិភាវេនៈខានអថខោបាដលិកាមិយាឧបាសកាភគ្គវតោអធិវាសនាងវិទិត្វាឧថាយាសនាភគ្គវន្តាំងអភិវាទេត្វាបតយខេណង្កត្វាលយោងមួយឲ្យចុចមួយមគ្គចុចមួយបញ្ចមន្តេណថេខានលយោងពីរឲ្យចុចមួយអធិវាសេសេខានតពលេខ334សតន្ត3ដកខុទ្ទកនិកាយឧទានបឋមភាក3ដកខ្មែរខ្សែទី52ជ្រាបច្បាស់សេចក្តីនោះហើយទើបទ្រង់បន្លឺឧទាននេះក្នុងវេលានោះថាបុណ្យរមែងចម្រើនធម៌បុគ្គលអ្នកឲ្យបុគ្គលអ្នកសង្រួមរមែងមិនសន្សំនៅទុកនៅពីទេអ្នកឆ្លៀសរមែងលះបងកម្មដល់លិបុបគុលបរិនិព្វានព្រោះអស់ទៅនៃរាគៈទោសៈមោហៈខន្ធចប់សូត្រទី5ខន្ធសូមអនុមោទនីខ្សែរឿងទី169ខ្ញុំបានស្ដាប់មកយ៉ាងនេះខន្ធសម័យមួយព្រះមានព្រះភិក្ខុទ្រង់ត្រាច់ទៅកាន់ចរិតក្នុងដែនមគ្គធៈជាមួយនឹងភិក្ខុសង្ឃច្រើនរូបបានទៅដល់បាដលិក្រាមខន្ធពូឧបាសកឧបាសិកាអ្នកបាដលិក្រាមបានឮដំណឹងថាព្រះមានព្រះភិក្ខុទ្រង់យាងទៅកាន់ចរិតក្នុងដែនមគ្គធៈជាមួយនឹងភិក្ខុសង្ឃច្រើនរូបឥឡូវនេះយាងមកដល់បាដលិក្រាមហើយខានគ្រានោះឯងពូឧបាសិកាអ្នកបាដលិក្រាមចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខុហើយអង្គុយក្នុងទីសមគួរខានលោកឧបាសកឧបាសិកាអ្នកបាដលិក្រាមអង្គុយក្នុងទីសមគួរហើយក្រាបបង្គំទូលព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភិក្ខុទទួលរងសំណាក់នៃពួកខ្ញុំព្រះអង្គខានព្រះមានព្រះភិក្ខុទ្រង់ទទួលដោយតណ្ហិភាពខានគ្រានោះឯងពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមដឹងច្បាស់ថាព្រះមានព្រះភិក្ខុទ្រង់ទទួលហើយក្រោកចាអាសនៈក្រាបថ្វាយបង្គំលាព្រះមានព្រះភិក្ខុធ្វើប្រតិសិនតពលេខ335ឧទានេអត្ថមាសៈបាដលិកាមិយវគ្គាសៈឆាឋសតាំងយេនអាវៈសថាគិរង្គតេនុបសង្កមង្សឧបសង្កមិត្វាសព្វសន្ធរង្គអាវៈសថាគិរង្គសន្ធរត្វាអាសនានិបញ្ញាបេត្វាឧតកមនិកំបដ្ឋបេត្វាតេឡបតិបង្អរោបេត្វាយេនភគិវាតេនុបសង្កមង្សោឧបសង្កមិត្វាភគិវន្តង្អភិវាទេត្វាឯកមន្តង្អថាងសោខានឯកមន្តង្ថេតាខោបដលិកាមិយាឧបាសកាភគិវន្តង្អេតតវោចុងសព្វសន្ធរង្គសត្ថតាំងភន្តេអាវៈសថាគិរង្គអាសនានិបញ្ញតានិឧតកមនិកាំងបតតថាបេតាំងតេឡបតិបោអរោបេតោយស្សទានិភន្តេភគិវាកាលៀងមញ្ញតិតេខានអថខោភគិវាពបញ្ញហសមយ៉ាងលិវាសេតវាបតជ័យវរមេតិយៈសត្ថេងភិក្ខុសង្ឃេនៈយេនអាវៈសថាគិរង្គតេនុបសង្កមិឧបសង្កមិត្វាបាទេបខាលេត្វាអាវៈសថាគិរង្គបវិសិទ្ធ្វាមេឈិមៀងធម្មភ័ង
និសាយៈបរដ្ឋាភិមុខខោនិស័យតិខានភិក្ខុសង្ឃោបេខោបាទេបខាលេត្វាអវៈសទ្ធាគិរាងបវិសិទ្ធ្វាបច្ចិមង្ថិតតាំងនិសាយៈបរដ្ឋាភិមុខខោនិស័យតិភគ្គវន្តង្គយេវៈបរក្ខិត្វាខានបាដលិគាមិយាបេខោឧបាសកាបាទេបខាលេត្វាតពលេខ335ឧទានបាដលិគាមិយៈវៈទី8ឆត្ថសោតហើយចូលទៅឯរួងសំណាក់លុះចូលទៅដល់ហើយក៏ក្រាលកំរាលពេញក្នុងរួងសំណាក់តតែកអាសនៈតម្កល់ភេកទឹកលើកឡើងនៅប្រទីបព្រេងហើយចូលមកគាល់ព្រះមានព្រះភិក្ខុលុះចូលមកដល់ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខុហើយឋិតនៅក្នុងទីសំគួរខានលុះពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមឋិតនៅក្នុងទីសំគួរហើយក្រាបបង្គំទូលព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនរួងសំណាក់នៃពួកខ្ញុំព្រះអង្គបានក្រាលកំរាលពេញហើយអាសនៈបានតាក់តែងហើយភាជន៍ទឹកបានតម្កល់ទុកហើយទាំងប្រទីបព្រេងក៏បានលើកឡើងហើយបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិក្ខុទ្រង់សម្គាល់ការគួរក្នុងកាលឥឡូវនេះខណ្ឌគ្រានោះព្រះមានព្រះភិក្ខុទ្រង់ស្បង់ប្រដាប់បាតចៃវរក្នុងពពន្ធសម័យជាមួយនឹងភិក្ខុសង្ឃយាងទៅកាន់រោងសំណាក់លុះចូលទៅដល់ហើយក៏លៀងព្រះបាទរួចចូលទៅកាន់រោងសំណាក់ទ្រង់គង់បែរព្រះភ័ក្រទៅទិសខាងកើតផ្អែកនឹងសសរកណ្ដាលខានចំណែកខាងភិក្ខុសង្ឃលៀងជើងរួចហើយចូលទៅឯរោងសំណាក់អង្គុយបែរមុខទៅទិសខាងកើតផ្អែកនឹងជញ្ជាំងខាងក្រោយព្រះមានព្រះភ័ក្រខាងមុខខានពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមលៀងជើងរួចហើយតពលេខ336សតន្តបេដកេខុទ្ទកនិកាយសៈឧទានាងអវៈសថាគិរាងបវិសិទ្ធ្វាបរដ្ឋិមង្ផិតតេងនិសាយៈបច្ចេមាភិមុខានិស័យទាំងសុភគ្គវន្តង្គយេវៈបរខិត្វាខានខ្សែរឿងទី170អថាខោភគ្គវាបាដលិគាមិយេឧបាសកេអមន្តេសិបញ្ចេមេកហបតៈយោអាទីនវាទុសិលសៈសិលវិបត្តិយាខានកតមេបញ្ចខានអិធកហបតៈយោទុសិលោសិលវិបណ្ណោសមាទាធិករណង្មហតាំងភោគជានឹងនិកាឆតេអាយ៉ាងបថមោអាទីនវោទុសិលសៈសិលវិបត្តិយាខានបុណចបរង្គកហបតៈយោទុសិលសៈសិលវិបណ្ណអ្នកសាបាបកោកតិសន្តោអភគតោអាយ៉ាងទុតិយោអតិនវោទុសិលសៈសិលវិបត្តិយាខានបុណច្ចបរង្គហបតយោទុសិលោសិលវិបណ្ណោយ៉ាងយតិវៈលយោមួយមួយអោចុចមួយយ៉ាងយតិវៈខានបរិសង្ឃឧបសង្កមតិយតិខតិយៈបរិសង្ឃយតិព្រាមណបរិសង្ឃយតិកហបតិបរិសង្ឃយតិសមណបរិសង្ឃអាវិសារតោឧបសង្កមតិអមង្គភូតោអាយ៉ាងតតិយោអតិនវោទុសិលាសៈសិលវិបត្តិយាខណ្ឌបុណច្ចបរង្គហបតយោទុសិលោសិលវិបណ្ណោសម្មូលហោកាលង្ការោតេអាយ៉ាងចតុថោអតិនវោទុសិលាសៈសិលវិបត្តិយាខណ្ឌតពលេខ336សតន្តបេដកខុទ្ទកនិកាយឧទានចូលទៅឯរោងសំណាក់អង្គុយបែរមុខទៅទិសខាងលិចផ្អែកនឹងជញ្ជាំងខាងមុខ
មានព្រះមានព្រះភិក្ខុពីខាងមុខដែរខានខ្សែរឿងទី170គ្រានោះព្រះមានព្រះភិក្ខុត្រាស់ហៅពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមថាមកថាមនាលកហបតីទាំងឡាយទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលមាន5យ៉ាងខានទោស5យ៉ាងតើដោយម្ដេចខ្លះខានមនាលកហបតីទាំងឡាយបុគ្គលក្នុងលោកនេះជាអ្នកទ្រុសិលវិបត្តិចាក់សិលតែងដល់នៅសេចក្តីវិនិច្ឆ័យភោគៈច្រើនព្រោះមានសេចក្តីប្រមាទជាហេតុនេះជាទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលទី1ខានមនាលកហបតីទាំងឡាយមួយទៀតកតិស័ព្ទដ៏អាក្រក់របស់បុគ្គលទ្រុសិលវិបត្តិចាក់សិលផ្សាយទៅនេះជាទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលទី2ខានមនាលកហបតីទាំងឡាយមួយទៀតបុគ្គលទ្រុសិលវិបត្តិចាក់សិលចូលទៅរកបរិស័ទណាណាទុខតយៈបរិស័ទក្តីព្រាមណៈបរិស័ទក្តីកហបតីបរិស័ទក្តីសមណៈបរិស័ទក្តីរមែងមិនក្រៀវក្រាមមានមុខអោនចុះនេះជាទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលទី3ខានមនាលកហបតីទាំងឡាយមួយទៀតបុគ្គលទ្រុសិលវិបត្តិចាក់សិលតែធ្វើមរណកាលទាំងវង្វេងនេះជាទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលទី4ខានតពលេខ337ឧទានេអត្ថវស័កបាដលិគាមយៈវកស័កឆត្ថសតាំងបណ្ឌចៈបរង្កហបតៈយោទុសីឡោសីលវិបណ្ណោកាយសភេទាបរមរណាអបាយ៉ាងទុកតែងវិនិបាតាំងនិរិយ៉ាងឧបបច្ចតេអាយ៉ាងបញ្ចមោអាទីនវោទុសីលាសសីលវិបត្តិយាខានអ៊ីមេខោកហបតៈយោបញ្ចអាទីនវាទុសីលាសសីលវិបត្តិយាខានបញ្ចមេកហបតៈយោអានិសង្សាសីលវតោសិលសម្បទាយៈខណ្ឌកតមេបញ្ចៈខណ្ឌអិធកហបតយោសិលវាសិលសម្បណ្ណោអបមាទាធិករណំមហន្តំភោគៈខណ្ឌធាងអធិគជតេអាយ៉ាងបឋមោអានិសង្សោសិលវតោសិលសម្បទាយៈខណ្ឌបុណចបរង្កហបតយោសិលវតោសិលសម្បណ្ណសៈកល្យាណោកតិសតោអភុគ្គជតេអាយ៉ាងទុតិយោអានិសង្សោសិលវតោសិលសម្បទាយៈខណ្ឌបុណចៈបរង្កហបតយោសិលវាសិលសម្បណ្ណោយ៉ាងញតិវៈបរិសាំងឧបសង្កមតិយតិខតិយៈបរិសាំងយតិព្រាមណៈបរិសាំងយតិកហបតិបរិសាំងយតិសមណៈបរិសាំងវិសារតោឧបសង្កមតិអមង្កភូតោអាយ៉ាងតតិយោអានិសង្សោសីលវតោសីលសម្បទាយៈខណ្ឌបុណចៈបរង្កហបតយោសីលវាតពលេខ337ឧទានបាដលិគាមិយៈវគ្គទី8ឆត្ថសោតមនាលកហបតីទាំងឡាយមួយទៀតបុគ្គលទ្រុសិលវិបត្តិចាក់សិលលុបបាយធ្លីរាងកាយស្លាប់ទៅរមែងទៅកើតក្នុងអបាយទុគតិវិនិបាតនរកនេះជាទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលទី5ខណ្ឌមនាលកហបតីទាំងឡាយទោសនៃសិលវិបត្តិរបស់បុគ្គលទ្រុសិលមាន5យ៉ាងនេះឯងខណ្ឌមនាលកហបតីទាំងឡាយអានិសង្ឃនៃសិលសម្បទារបស់បុគ្គលអ្នកទ្រុសិលនេះមាន5យ៉ាងខណ្ឌអានិសង្ឃ5យ៉ាងតើដោយម្ដេចខ្លះខណ្ឌមនាលកហបតីទាំងឡាយ
ក្នុងលោកនេះបុគ្គលមានសិលបរិបូរណ៍ដោយសិលតែបានកំណត់ទ្រព្យច្រើនមានសេចក្តីមិនប្រមាទជាហេតុនេះជាអានិសង្សនៃសិលសម្បទារបស់បុគ្គលមានសិលទី1ខណ្ឌមនាលកហបតីទាំងឡាយមួយទៀតកតិស័ព្ទដ៏ពិរោះរបស់បុគ្គលមានសិលបរិបូរណ៍ដោយសិលតែងខ្ចោខ្ចាយទៅនេះជាអានិសង្សនៃសិលសម្បទារបស់បុគ្គលមានសិលទី2ខណ្ឌមនាលកហបតីទាំងឡាយមួយទៀតបុគ្គលមានសិលបរិបូរណ៍ដោយសិលចូលទៅរកបរិស័ទណាណាទោះជាខត្តយៈបរិស័ទក្តីព្រាហ្មណៈបរិស័ទក្តីកហបតីបរិស័ទក្តីសមណៈបរិស័ទក្តីរមែងឃ្លាវខ្លាមិនមានមុខអោនចុះនេះជាអានិសង្សនៃសីលសម្បទារបស់បុគ្គលមានសិលទី3ខណ្ឌមនាលកហបតីមួយទៀតបុគ្គលមានតពលេខ338សតន្តបិដកេខុទ្ទកនិកាយសៈឧបទានញ្ញសិលសម្បណ្ណោអសម្មូលហោកាលង្ការោតេអាយ៉ាងចតុថោអានិសង្សោសិលវតោសិលសម្បទាយៈខណ្ឌបុណចៈបរង្គហបតយោសិលវាសិលសម្បណ្ណោកាយសៈភេទាបរមរណាសកតេងសកាំងលោកាំងឧបបច្ចតិអាយ៉ាងបញ្ចមោអានិសង្សោសិលវតោសិលសម្បទាយៈខណ្ឌអ៊ីមេខោកហបតយោបញ្ចមេអានិសង្សាសិលវតោសិលសម្បទាយតិខណ្ឌខ្សែរឿងទី171ក្នុងបិដកខ្សែទី52អថខោភគវាបាដលិគាមិយេឧបាសកេពហុទេវៈរតតយោលេយោ1ឱចុច1មគ្គចុច1ណដ្ឋេខណ្ឌធម្មយាកថាយៈសន្ទះសេត្វាសមាតពេត្វាសមុទេជាត្វាសម្បហង្សេត្វាអុយោជាសេអភិកន្តាខោកហបតយោរតតយសទាឌិកាលៀងមញ្ញថាតេខណ្ឌអថខោបាដលិគាមិយាឧបាសកាភគវៈតោភាសិតាំងអភិនន្ទិត្វាអនុមោទិត្វាឧថាយាសនាភគវន្តាំងអភិវាទេត្វាបតៈខេណាំងកត្វាបកមង្សោខានអថខោភគវាអចរបកន្តេសោបាដលិគាមិយេសោឧបាសកេសោសញ្ញាគិរាងបាវិសេខានទពោ338សតន្តបិដកខុទ្ទកនិកាយឧទានសិលបរិបូរណ៍ដោយសិលរមែងមិនធ្វើមរណកាលទាំងវង្វេងនេះជាអានិសង្សនៃសីលសម្បទារបស់បុគ្គលមានសិលទី4ខណ្ឌមនាលកហបតីទាំងឡាយមួយវិញទៀតបុគ្គលមានសិលបរិបូរណ៍ដោយសិលលុះបាយធ្លីរាងកាយស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកនេះជាអានិសង្សនៃសីលសម្បទារបស់បុគ្គលមានសិលទី5ខណ្ឌមនាលកហបតីទាំងឡាយអានិសង្សនៃសិលសម្បទារបស់បុគ្គលមានសិលមាន5យ៉ាងនេះឯងខណ្ឌខ្សែរឿងទី171គ្រានោះឯងព្រះមានព្រះភិទ្ធរងញ៉ាំងពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមឲ្យឃើញច្បាស់ឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មវិកថាអស់រាត្រីច្រើនហើយទ្រង់បញ្ជូនថាមនាលកហបតីទាំងឡាយរាត្រីភ្លឺហើយអ្នកទាំងឡាយចូលសម្គាល់កាលគួរនឹងទៅក្នុងកាលឥឡូវនេះចុះខានគ្រានោះឯងពួកឧបាសកឧបាសិកាអ្នកបាដលិក្រាមត្រេកអររីករាយចំពោះភាសិតនៃព្រះមានព្រះភិក្រោកចាកអាសនៈថ្វាយបង្គំព្រះមានព្រះភិក្រធ្វើប្រតិសិនជាចេញទៅខណ្ឌ
លំដាប់នោះឯងព្រះមានព្រះភិក្ខាពុឧបាសកឧបាសិកាអ្នកបាដលិក្រាមជិះចេញទៅមិនយូរប៉ុន្មានក៏យាងចូលទៅកាន់សញ្ញាគិរស្ថានខណ្ឌទពលេខ339ឧទាននេអដ្ឋមាសៈបាដលិគាមិយវៈកសៈឆដ្ឋសតាំងខ្សែរឿងទី172តេនខោបណសមយេនៈសនីធវសការាមគ្គធមហាមាតាបាដលិគាមេអ្នកករាំងមេបន្តិវៃជីញាងបដិពិហាយៈខណ្ឌតេនខោបណសមយេនៈសម្ពហុលីទេវតាយោសហសេវៈលយងមួយមួយអោចុចមួយសហសាសេវៈខណ្ឌបាដលិគាមេវធោនិបរិកញ្ញហន្តេខណ្ឌយស្មិងបតិសេមហេសខាទេវតាវធោនិបរិកញ្ញនហន្តេមហេសខាញងតដ្ឋរញ្ញងរាជៈមហាមតាញងចតានិអ្នកមន្តេនិវេសនានិមីបេតងខណ្ឌយស្មិងបតិសេមជ្ឈិមាទេវតាវធោនិបរិកញ្ញហន្តេមជ្ឈិមាញងតដ្ឋរញ្ញងរាជៈមហាមតាញងចតានិអ្នកមន្តេនិវេសនានិមីបេតងខណ្ឌយស្មិងបតិសេនីចាទេវតាវធោនិបរិកញ្ញហន្តេនីចាញងតដ្ឋរញ្ញរាជៈមហាមតាញងចតានិអ្នកមន្តេនិវេសនានិមីបេតងខណ្ឌអតសាខោភគវិទៅពេលដែលចក្ខុណាវិសុទ្ធិអ្នកអតកន្តមនុស្សកេអ្នកតាទេវតាយោសហសេវៈបាដលិគាមេវធោនិបរិកញ្ញហន្តេយោយស្មិងបតិសេមហេសខាទេវតាវធោនិបរិកញ្ញហន្តេមហេសខាញងតដ្ឋរញ្ញរាជៈមហាមតាញងចតានិអ្នកមន្តេនិវេសនានិមេបេតងខណ្ឌទពលេខ339ឧទានបាដលិគាមិយវៈទី8ឆដ្ឋសូត្រខ្សែរឿងទី172សម័យនោះឯងមហាមាតក្នុងដែនមគ្គធៈឈ្មោះសុនីធៈនិងវស្សការៈកំពុងកសាងក្រុងក្នុងប្រទេសបាដលិគ្រាមដើម្បីការពារពួកស្ដេចលេខជវីនៅក្នុងដែនវជីខណ្ឌសម័យនោះឯងពួកទេវតាជាច្រើនទាំងពន់កំណត់យកទីទាំងឡាយក្នុងបាដលិគ្រាមខណ្ឌពួកទេវតាមានសកម្មកំណត់យកទីទាំងឡាយក្នុងប្រទេសណាចិត្តរបស់ព្រះរាជានិងរាជមហាមាតទាំងឡាយមានសកម្មរំលឹកអូនទៅដើម្បីកសាងនិវេសស្ថានក្នុងប្រទេសនោះដែរខានពួកទេវតាមានសកជាកណ្ដាលកំណត់យកទីទាំងឡាយក្នុងប្រទេសណាចិត្តរបស់ព្រះរាជានិងរាជមហាមាតទាំងឡាយមានសកជាកណ្ដាលក៏អូនទៅដើម្បីកសាងនិវេសនដ្ឋានក្នុងប្រទេសនោះដែរខានពួកទេវតាមានសកទៀបកំណត់យកទីទាំងឡាយក្នុងប្រទេសណាចិត្តរបស់ព្រះរាជានិងរាជមហាមាតទាំងឡាយមានសកទៀបក៏អោនទៅដើម្បីកសាងនិវេសនដ្ឋានក្នុងប្រទេសនោះដែរខណ្ឌព្រះមានព្រះភិក្ខុមានទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងចក្ខុរបស់មនុស្សសាមញ្ញបានទ្រង់ឃើញពួកទេវតាទាំងពាន់នោះដែលកំពុងកំណត់យកទីទាំងឡាយក្នុងបាដលិក្រាមពួកទេវតាមានសកធំក៏កំណត់យកទីទាំងឡាយក្នុងប្រទេសណាចិត្តរបស់ព្រះរាជានិងរាជមហាមាតទាំងឡាយមានសកធំក៏អោនទៅដើម្បីកសាងនិវេសនដ្ឋានក្នុងប្រទេសនោះដែរខណ្ឌទពលេខ340គុតសតន្តបដកេ
ខតកនិកាយាសៈអុទិណងយាស្មេងបតិសេមេជិមាទេវតាវធោនិបរកានហន្តេមេជិមាណងតថរញ្ញងរាជៈមហាមតាណងចតតានិនិមន្តិទេវសនានិបមេបេតោខានយាស្មេងបតិសេនិចាទេវតាវធោនិបរកានហន្តេនិចាណងតថរញ្ញេរាជៈមហាមតាណងចតតានិនិមន្តិនិវេសនានិមេបេតុងខានអថាខោភគវាអសារតយាបច្ចោសសមយេបច្ចុថាយៈអយស្មន្តាំងអនន្តាំងអមន្តិសេកោនុខោអនន្តៈបាដលិគាមេអ្នកកេរាំងមេបេតៃតេខានសនីធវសការាភន្តេមគធមហាមតាបាដលិគាមេអ្នកកេរាំងមេបេតេវជ្ជីដាំងបរិពីហាយតេខានសយថាបេអនន្តៈទេវេហេតាវតេងសេហេសត្ថេងមន្តិត្វាអេវមេវៈខោអនន្តៈសុនីធវសការាមគធមហាមេតាបាដលិគាមេអ្នកក្រាំងមេបេតេវជ្ជីដាំងបរិពីហាយៈខានឥទ្ធិហង អនន្តៈ អត្តសង ទុពេ ដេជៈ ខោណា វិសុទ្ធិ ហេ ណេ អត្តកន្តមានុ សកេ ណេ សម្បហុលី ទេវតា យោ សហសេវៈ បាដលិ ទិមេ វត្ថុ និ បរគ្គណហន្តិ យោ ខន ទុពលេខ 340 គុតសតន តបិដក ខតកនិកាយ ឧទាន បឋមភិ ពួកទេវតា មានសច្ជាកណ្ដាល កំណត់ យកទី ទាំង ឡាយ ក្នុង ប្រទេស ណាចិត្តរបស់ព្រះរាជានិងរាជមហាមាត្រទាំងឡាយមានសក្តានុពលកណ្ដាលក៏ឱនទៅដើម្បីកសាងនិវេសនដ្ឋានក្នុងប្រទេសនោះដែរខានពួកទេវតាមានសក្តានុពលកំណត់យកទីទាំងឡាយក្នុងប្រទេសណាចិត្តរបស់ព្រះរាជានិងរាជមហាមាត្រទាំងឡាយមានសក្តានុពលក៏ឱនទៅដើម្បីកសាងនិវេសនដ្ឋានក្នុងប្រទេសនោះដែរខានគ្រានោះឯងព្រះមានព្រះភិក្ខុទ្រង់តើនឡើងក្នុងបច្ចុប្បន្នសម័យនៃរាត្រីនោះហើយត្រាស់សួរព្រះអានន្ទដ៏មានអាយុថាមនាលអានន្ទដាណោកំពុងកសាងក្រុងក្នុងប្រទេសបាដាលីក្រាមខានបបិទ្ធព្រះអង្គដ៏ចម្រើនមហាមាត្រក្នុងដែនមគធៈឈ្មោះសុនីធៈនិងវស្សការៈកសាងក្រុងក្នុងបាដាលីក្រាមដើម្បីការពារពួកស្ដេចលិជ្ជវីក្នុងដែនវាជីខានមនាលអានន្ទមហាមាត្រក្នុងដែនមគធៈឈ្មោះសុនីធៈនិងវស្សការៈហាក់ដូចជាបានប្រឹក្សាគ្នាជាមួយនឹងពួកទេវតាក្នុងឋានតាវតេងយ៉ាងណាមិញខានមនាលអានន្ទមហាមាត្រក្នុងដែនមគធៈឈ្មោះសុនីធៈនិងវស្សការៈកសាងក្រុងបាដលីក្រាមដើម្បីការពារពួកស្ដេចលិជ្ឈវីក្នុងដែនវាជីក៏យ៉ាងនោះដែរខានមនាលអានន្ទអំបញ្ញមិញនេះតថាគតមានទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងចក្ខុរបស់មនុស្សសាមញ្ញបានឃើញពួកទេវតាជាច្រើនទាំងពាន់កំពុងកំណត់យកទីទាំងឡាយក្នុងបាដលិក្រាមខាន់